ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Cooking with Sophia ថ្ងៃនេះគឺនាងខ្ញុំមកចែករំលែកពីវិធីធ្វើបាយឆាគ្រឿងសមុទ្រតោះយើងនឹងទៅមើលគ្រឿងផ្សំហើយនិងរបៀបចម្អិនរបស់យើងការ៉ុតគឺមានចំនួន100ក្រាមដែលយើងកាត់ដុំវាតូចៗល្មមណាហើយបង្គាគឺខ្ញុំប្រើ150ក្រាមឬក៏ស្មើនឹង1ខាំកន្លះយើងកាត់ក្បាលវាចេញហើយនឹងបកសបកវាចេញអស់មកទុកតែកន្ទុយបន្តិចបានហើយពេលដែលយើងបកបង្គាហើយអស់គឺយើងយកបង្គាហ្នឹងមកវះខ្នងវាដើម្បីហូតយកសរសៃពណ៌ខ្មៅហ្នឹងចោលណាមឹកគឺចំនួន100ក្រាមយើងវះយកផ្នែកវាចេញដើម្បីឲ្យពេលឆាបាយទៅកុំឲ្យវាបែកខ្មៅពេញបាយណាហើយនឹងហូតអាដុំនៅកណ្ដាលក្បាលមឹកនឹងចោលផងហើយយើងដកសរទះមឹកចេញហើយនឹងមើលក្នុងពោះបើមានដីមានអីគឺយើងយកវាចេញអស់មកបន្ទាប់មកយើងបកស្បែកមឹកចេញឲ្យស្អាតដែរបន្ទាប់ពីបកស្អាតអស់ហើយគឺយើងយកវាមកកាត់កង់តូចល្មមណាយើងញឹមមឹកឲ្យជាមួយនឹងបង្គាយើងមកច្របាច់ជាមួយអំបិលប្រហែលពី3នាទីមកបន្ទាប់មកយើងយកវាមកលាងជាមួយនឹងទឹកហ្នឹងប្រហែលពី3ទឹកបន្ទាប់មកគឺយើងមកស្រុះការ៉ុតយើង2នាទីហើយយើងស្រុះបង្គាឲ្យជាមួយនឹងមឹករបស់យើងហ្នឹង2នាទីទៅ3នាទីដែរបន្ទាប់ពីយើងរៀបចំគ្រឿងផ្សំយើងរួចរាល់អស់ហើយគឺយើងមកចាប់ផ្ដើមឆាបាយម្ដងដំបូងគឺខ្ញុំដាក់ប្រេងហើយនឹងខ្ទឹមត្រជាំយើងហ្នឹងមកស្បៀបាយហើយកូរវារៀងឈ្ងុយបន្តិចមកចាំយើងបន្ថែមពងមាន់2គ្រាប់សម្រាប់បាយ2ចានយើងកូរវាឲ្យសព្វតិចមកពងមាន់ហ្នឹងបែកូរវារៀងឆ្អិនបន្តិចហើយយើងចាក់បាយ2ចានចង្កឹះចូលបាយឆាយើងដាំវារៀងស្រួយតិចមកណាបានឆាទៅវាទៅសោះល្អហើយយើងច្របល់បាយនឹងឲ្យវាសព្វជាមួយនឹងពងមាន់សព្វចឹងណាយើងច្របល់សព្វហើយគឺយើងបន្ថែមគ្រឿងយើងគឺទឹកស៊ីអ៊ីវមួយស្បៀកាហ្វេស្ករសម1ស្លាបព្រាកាហ្វេម្សៅស៊ុបកន្លះស្លាបព្រាកាហ្វេអំបិល1/4ស្លាបព្រាកាហ្វេយើងកូរគ្រឿងយើងឲ្យសព្វមកពេលដែលកូរបាយមួយគ្រឿងសព្វហើយគឺយើងភ្លក់បាយយើងមើលតើរសជាតិដែលយើងចង់បាននៅឥឡូវសម្រាប់ខ្ញុំគឺល្មមហីខ្ញុំបន្ថែមការ៉ុតដែលយើងស្រុះហ្នឹងហើយមឹកហើយនឹងបង្គាដែលយើងស្រុះហ្នឹងចូលហើយយើងបន្តឆាវាហ្នឹង3-4នាទីទៀតមកពេលដែលយើងច្របល់វាសព្វល្អហើយឆ្អិនហើយគឺយើងបន្ថែមម្លឹកខ្ទឹមចូល1ស្លាបព្រាបាយហើយយើងច្របល់វារួចហើយយើងបិទភ្លើងទៅគឺរួចរាល់ហើយបាយឆាយើងអរគុណច្រើនសម្រាប់ការចូលមើលវីដេអូរបស់ខ្ញុំបើមានសំណួរឬយោបល់បងប្អូនអាច comment នៅខាងក្រោមវីដេអូបានណាហើយបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយ